អាយ៉ាស្ងាត់ស្ងាត់នីឡាទំលាយរូបថត Pre-wedding ពិតជាស្រស់ស្អាតនិងស័ក្តិសមគ្នាខ្លាំងមែនទែនភ្នំពេញនៅមុននេះបន្តិចនៅថ្ងៃទី21ខែសីហាឆ្នាំ2019គេប្រទះឃើញរូបថត Pre-wedding ជាច្រើនសន្លឹករបស់កញ្ញានីឡានិងគូដណ្ដឹងដែលត្រូវបានគេបង្ហោះនៅក្នុងបណ្ដាញសង្គម Facebook ដែលមើលទៅពិតជាស្រស់ស្អាតនិងទាក់ទាញជាខ្លាំងនៅក្នុងនោះផងដែរម្ចាស់ Facebook ដែលមានឈ្មោះថា Image Hunter Photographyក៏បានភ្ជាប់សារដ៏ខ្លីមួយថាប្លង់ថ្មីរបស់ Image Hunter Photography បានលេចជារូបរាងហើយពិតជាស្អាតប្លែកតែម្ដងហើយក៏សូមអរគុណដល់កញ្ញានីឡានិងគូដណ្ដឹងដែលបានជ្រើសរើសការថត Pre-wedding ពី Image Hunter Photography នៅក្នុងមានប្លង់ថ្មីថ្មីជាច្រើនទៀតបាទក្នុងនោះផងដែរនីឡាក៏បានភ្ជាប់សារដ៏ខ្លីមួយនៅក្នុងបណ្ដាញសង្គម Facebook របស់ខ្លួនថាចុចជីវិតគូចុចជួយគ្នាពេលដែលមានបញ្ហាកើតឡើងលួងលោមគ្នាពេលដែលគ្នាយំមើលថែគ្នានៅពេលដែលគ្នាឈឺស្កាត់បាទមើលថែគ្នានៅពេលដែលម្នាក់មានការឈឺស្កាត់ម្នាក់នៅពេលយំអញ្ចឹងយើងចេះផ្ដល់កម្លាំងចិត្តឲ្យគ្នាបន្ថែមកម្លាំងចិត្តឲ្យគ្នាទៅវិញទៅមកនៅពេលដែលហត់នឿយសើចសប្បាយជាមួយគ្នានៅពេលដែលមានក្តីសុខឆ្លងកាត់ក្តីទុក្ខជាមួយនឹងគ្នាហើយនឹងចាស់ទៅជាមួយគ្នាបាទនេះគឺជាការលើកឡើងរបស់កញ្ញាវ៉ានីឡាផងដែរបាទយើងឃើញថាវ៉ានីឡាបានថត Pre-wedding បាទមើលហើយសញ្ញាសាច់តែម្ដងមើលស្អាតមែនទែនសឹងតែមើលហើយដូចជានៅអឺរ៉ុបហ្នឹងណាបាទការតុបតែងឬក៏លម្អមើលទៅពិតជាស្អាតមែនទែនសម្រាប់ Pre-wedding មួយនេះហើយនេះគ្រាន់តែជា Pre-wedding តូចមួយទេនឹងមាន Pre-wedding ផ្សេងៗជាច្រើនទៀតដែលធ្វើឲ្យទស្សនិកជនមានការចាប់អារម្មណ៍កាន់តែខ្លាំងតាក់ទងទៅនឹងអ្នកទាំងពីរផងដែរបានជាងខ្ញុំក៏សូមបញ្ចប់ព័ត៌មានដែលតាក់ទងទៅនឹង Vanilla តែម្ដងបាទដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ជា Share និងជួយ Subscribe លើ Channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា